Today ta dương kẹn nía limit chẳng limit một nâng dương kẹn nía dương từ chùm nụ về chỗ sân mày đăng bị riêng vào vía chẳng bây giờ chùm nụ pi chỗ chẳng dương bàn pi bộ pi muốn tranh vào bàn pi đó pi sồn chẳng pi vô cứ sồn việc bánh pi đó pi sồn chẳng limit ní miền riêng sồn lỡ từ sồn chẳng limit ní miền riêng sồn lỡ từ sồn miền riêng sồn là sồnហើយlimitនេះគឺដោយសារនេះវាជាប់ឬក្រេអញ្ចឹង limit រៀង0 យើងត្រូវសម្រួលកតា x ដក 2 ចោលកាលណា x ខិតនៅជិត 2 x ខិតនៅជិត 2 អញ្ចឹងយើងត្រូវសម្រួល x ដក 2 ចេញណាត្រូវសម្រួល x ដក 2 អញ្ចឹងដើម្បីដាក់វាជាផលគុណកតាវិធីធ្វើយើងត្រូវប្រើកន្សោមឆ្លាស់នេះប្រើកន្សោមឆ្លាស់ណាកាលណាអានេះមានន័យថាប្រើកន្សោមឆ្លាស់បាននេះបូកយើងគុណជាមួយនឹងហើយបាននេះដកយើងគុណជាមួយបូកវិញមានន័យថាយើងប្រើរូបមន្តរៀងមកវាគឺ a ដក b កតា a បូក b ស្មើ a ការ៉េដក b ការ៉េតែយើងប្រើរូបមន្តនឹងកន្សោមឆ្លាស់ដើម្បីបញ្ចេញពី radical ចេញពី radical វាឬក្រេអញ្ចឹងយើងស្មើឲ្យ limit ទី2គឺយើងគុណកន្សោមឆ្លាស់មកx បូក 2 2 ដងកញ្ចក់អញ្ចឹងកន្សោមឆ្លាស់របស់វាគឺទៅ x បូក 2 បូក 2 នេះកន្សោមឆ្លាស់វាគ្រាន់តែបដូរពីកន្លែងដកនេះទៅបូកណាដកទៅបូកអានេះមានន័យថាវាជាតម្លៃរបស់ a តម្លៃរបស់ b តម្លៃរបស់ a តម្លៃរបស់ b នេះ a b a b ចំណែកភាគបែងគឺ x ដក 2 អញ្ចឹងយើងត្រូវបន្ថែមអានឹងប៉ុណ្ណឹងដែរមកកាលណាលើថែមបានអាក្រោមថែមប៉ុណ្ណឹងដែរបានប៉ុណ្នេះចឹងយើងបានប៉ុណ្នេះហើយអញ្ចឹងពេលនេះរៀង a ដក b កតា a បូក b ចឹងយើងបាន a ការ៉េ b ការ៉េអញ្ចឹងវាស្មើឲ្យlimit x ខិតទៅជិត 2 យើងបាន a ការ៉េ b ការ៉េមានន័យថានេះចេញពី radical គុណមកវាបាន x បូក 2 ឬលើកជាការ៉េអញ្ចឹងយើងបាន x បូក 2 ដក 2 ការ៉េមានន័យ b ការ៉េអញ្ចឹងវាទៅ 4 លើដែលគឺ x ដក 2 ឬបូក 2 បូក 2ผมหัวមានទីបាទអ
ចឹងគឺស្មើទៅមុខទៀតមកគឺស្មើឲ្យមីត2តែឲ្យ x ដក2លើ x ដក2តែឲ្យឬ x បូក2បូក2ចឹងអានេះយើងអាចសម្រួលវាចោលចឹងវានៅសល់មកឲ្យលីមីត2 1លើ x បូក2បូក2ចឹងនៅពេលនេះយើងអាចចំណុះចូលបានហើយតែយើងសម្រួល x ដក2ចេញហើយអញ្ចឹងយើងបាន1លើ2បូក2មានន័យថាចំណុះកន្លែង x នេះចំណុះកន្លែង x នេះដល់លេខ2អញ្ចឹងយើងបាន2បូក2បូក2យើងវាស្មើ1 2បូក2បាន4នេះបាន4បញ្ចេញមកបាន2បាន2 2បូក2បាន4នេះគឺជាចម្លើយស្មើនឹង1លើឬ4